បាទគុំរួមគ្នាបាទយើយើបាទនេះរាយច្បាស់នេះបងប្អូនបាទបងប្អូនហើយបងអូលេងតាឡាខ្ញុំប្រាប់ទៅដល់ខ្លួនកញ្ញារបស់លឿនបង